ពួកការប្រកួតអឺពានសកលហ្នឹងយល់ឃើញថាដល់ឱកាសឲ្យកីឡាករពួកខ្ញុំបានបង្ហាញសមត្ថភាពហើយអភិវឌ្ឍសមត្ថភាពរបស់គាត់ម្នាក់ម្នាក់ការឃើញវាល្អប្រសើរប៉ុន្តែពេលដែលយើងលេងយើងអត់អាចមើលងាយពួកគាត់បានទេគ្រូអឺបងបើសិនជាយើងមើលងាយពួកគាត់និយាយដូចយើងអឺមើលងាយការប្រកួតហ្នឹងអញ្ចឹងយើងបាក់នឹងការយកឈ្នះពួកគាត់ក៏ប្រកួតទី1យើងឈ្នះអឺដល់មានជ័យ5-1ហើយបន្តមកទៀតប៉ះសកលវិទ្យាល័យជាតិបាត់ដំបងឈ្នះ7-1ហើយបន្តមកទៀតបានប្រកួតថ្ងៃហ្នឹងឈ្នះអឺខាង UME នេះ6-0អឺសតាមពឹងមកគ្រូបើសិនយើងអត់ពឹងទេយើងខកចិត្តដាក់កោដៅយំទៅដើមដល់ពីកីឡាករយើងម្នាក់ម្នាក់យើងចង់បានពានជូនសកលវិទ្យាល័យហើយដូចជាអឺបង្ហាញឲ្យគេស្គាល់ច្រើនពីសកលវិទ្យាល័យឡាយនៅខេត្តផ្សេងនោះបាទធ្លាប់លេងគ្រូព្រោះការឆ្នាំមុនខ្ញុំបានចូលរួមប៉ុន្តែមានកីឡាករយើងចូលរួមធ្លាប់ចូលរួមពីមុនមកលទ្ធផលអឺដូចជាក្នុងពូលលក្ខវៈក្នុងពូលយើងត្រូវតែពឹងចឹងគ្រូបាទព្រោះយើងដាក់ចិត្តដាក់កាយមកប្រកួតហើយពេលដែលអត់មានកម្មវិធីប្រកួតពួកយើងនៅបឹកហាត់ធម្មតានៅជុំគ្នាធម្មតាពួកគាត់និស្សិតអឺបឹកហាត់នៅសាកលវិទ្យាល័យនឹងហើយគាត់អឺរៀននៅនឹងស្រាប់មកចំពោះការបដិញ្ញាចិត្តពួកខ្ញុំនឹងខិតខំប្រឹងប្រែងឲ្យខ្លាំងឲ្យអស់ពីសមត្ថភាពហើយរាល់ការប្រកួតទាំងអស់ពួកខ្ញុំនឹងគិតថាជាការប្រកួតដាច់ព្រាត់ជាជាក់90% 10% ទៀតយើពួកយើងនឹងបង្ហាញនៅក្នុងទីលានចំពោះកីឡាករពួកយើងម្នាក់ៗ